រាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Aerogol ជម្រើសកាន់តែប្រសើរ Aerogol ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Eland ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកចា៎សូមស្វាគមន៍ពាក់បញ្ចប់នៅក្នុងកម្មវិធី Aerogol Family Challenge ចា៎អ្វីដែលយើងមិនអាចបំភ្លេចបានពីអ្នកឧបត្ថម្ភនេះកម្មវិធីផ្ដាច់មកពី Aerogol Aerogol ទឹកសណ្តែកធម្មជាតិល្អសម្រាប់រាងកាយអ្នកចា៎លោកអ្នកជាទីគោរពនិងជាទីមេត្រីលោកអ្នកបានតាមដានយ៉ាងយកចិត្តទុកដាក់តាំងពីការប្រកួតប្រជែងនៅក្នុងវិញ្ញាសាទី1រហូតដល់វិញ្ញាសាចុងក្រោយចា៎យើងឃើញថាក្រុមប៉សធ្វើតែបាត់តែក្រុមរបស់គាត់បងប្រុសមិនសូវមាត់កមែនប៉ុន្តែគាត់អាចធ្វើបានទទួលនូវភាពជោគជ័យចា៎នៅក្នុងពេលនេះចា៎សូមអញ្ជើញទទួលទស្សនានៅលក្ខន្តិកៈនៃការភ្នាល់ការលេងហ្គេមជាមុនសិនសូមប្រកាសជូនលក្ខខណ្ឌសម្រាប់ហ្គេមចុងក្រោយរបស់យើងជម្រើសទី1លេងដោយមិនបាច់ភ្នាល់ដើម្បីរក្សាទឹកប្រាក់ដែលមាននៅក្នុងដៃជម្រើសទី2លេងដោយភ្នាល់យកទឹកប្រាក់គុណនឹង2ប៉ុន្តែបើចាញ់ត្រូវកាត់ទឹកប្រាក់ពាក់កណ្ដាលជម្រើសទី3លេងដោយភ្នាល់យករង្វាន់ធំប៉ុន្តែបើចាញ់ទទួលបានទឹកប្រាក់ត្រឹមតែ 1/3 នៃទឹកប្រាក់ដែលឈ្នះកាលពីវគ្គមុនតែប៉ុណ្ណោះចានៅក្នុងពេលនេះចាសូមអញ្ជើញទទួលទស្សនានៅលក្ខន្តិកៈនៃការភ្នាល់ការលេងហ្គេមជាមុនសិនហ្គេមបោះកង់ចូលខ្លួនសមាជិកទាំង3នាក់ត្រូវឈរជាទម្រង់ត្រីកោណបេក្ខជនទី1ជាអ្នកចាប់ផ្ដើមដោយតម្រូវឲ្យបោះកង់ឲ្យចូលទៅក្នុងខ្លួនសមាជិកទី2រួចបន្តបោះឲ្យសមាជិកទី3ដើម្បីបន្តបោះកង់ឲ្យចូលទៅក្នុងបង្គោលលក្ខខណ្ឌបេក្ខជនមិនអនុញ្ញាតឲ្យឈានជើងចេញពីរង្វង់ហាមឃាត់ឡើយកងដែលបានមិនចូលទៅក្នុងខ្លួននិងបង្គោលចាត់ទុកជាមូលខែក្នុងរយៈពេល2នាទីបេក្ខជនត្រូវបោះកង់ឲ្យចូលទៅក្នុងបង្គោលឲ្យបានគ្រប់ចំនួន12កងទើបចាត់ទុកថាឈ្នះឥឡូវនេះបងឲ្យបងអូនធ្វើការសម្រេចចិត្តទាំងអស់គ្នានៅក្នុងការតើសម្រេចចិត្តលេងឬមិនលេងរយៈពេលចំនួន1នាទីធ្វើការសម្រេចចិត្តលេងឬមិនលេងនៅសល់ពេលវេលា9 8 7 6 5 4 3 2អស់នាទីនៅក្នុងការសម្រេចចិត្តថាតើលេងឬមិនលេងអត់មិនលេងអរេងវាយើងពិបាកដែរបងថ្ងៃណាមួយពិបាកមានអារម្មណ៍ថាលេងមិនហ្គេមមកហើយអញ្ចឹងមានអស់កម្លាំងអស់កម្លាំងចាអត់ស្ដាយលុយទេស្ដាយបងប៉ុន្តែខ្លាចបើសិនជាលេងអត់បានគេកាត់មិនស្ដាយទេបើសិនជាបងប្រកាសជិះលេងបងស្ដាយលុយព្រោះថាបងមើលទៅចម្ងាយដូចអត់ឆ្ងាយទេហើយ15កងហ្នឹង15កងតែយើងខ្លាច2នាទីអត់តាន់ចាអត់តាន់ចាអត់ចាពូរៀងអស់កម្លាំងចាអស់កម្លាំងអបអសតោការសម្រេចចិត្តមិនលេងរបស់គាត់ឯកជនទីក្រៅចង់ដឹងថាតើសមត្ថភាពរបស់យើងធ្វើបានដែរទេរយៈពេលចំនួន2នាទីក្នុងការបោះកង់បញ្ចូលទីចំនួន15កង់ណាអូខេណាត្រៀម15កង់រយៈពេលចំនួន2នាទី5 4 3 2 1ចាប់ដល់អប្រើល្បឿនឲ្យលឿននឹងទៀតអូនអត់លើកអ្នកទី5ចូលទៅក្នុងអូខេទៀត
ុំអូខេសរុបមកវិញនេះគឺជាការសម្រេចចិត្តដ៏ត្រឹមត្រូវផងដែរសម្រាប់ក្រុមអៅសក្នុងការមិនលេងយកប្រាក់បុណ្យនេះលើវិញ្ញាសាមួយនេះពីព្រោះថាបើសិនជាព្រមលេងវិញហើយបែរជាទៅផ្ទះវិញដៃទៅទេហើយមើលទៅបោះកងប្រដាក់សោះអីក៏យ៉ាប់អីយ៉ាប់ពេកឆ្លងប្រមាណដំណាក់កាលមកធ្វើបានអល្អក៏ប៉ុន្តែមកដំណាក់កាលចុងក្រោយនេះបែរជាមិនអាចធ្វើបានទៅវិញមួយសោកស្ដាយដែរសង្ឃឹមថាលើកក្រោយលើកក្រោយទៀតអ្នកទាំង3អាចធ្វើបានល្អជាងនេះណាជូនពរសំណាងល្អបើសិនជាអាចវិលមកលេងហ្គេមនេះសារជាថ្មីម្ដងទៀតចាលោកអ្នកជាទីគោរពនឹងជាទីមេត្រីចាពេលវេលាអាត្មានេះលោកអ្នកដែលកំពុងតែតាមដានទស្សនានៅឯតាមកែអឋានចាក៏ជាពេលវេលាមួយដែលលោកអ្នកត្រូវសម្រាកសមនឹងពេលវេលានៃកម្មវិធីរបស់យើងក៏ត្រូវចប់ដូចគ្នាចាពីមុនក៏ថាអត់តនសម្រាប់អត់តនគេព្រោះថាចាំមើលកម្មវិធីចប់តែក្រុមពណ៌សឈ្នះឬមួយក៏យ៉ាងណាឥឡូវក្រុមពណ៌សគឺអត់ឈ្នះដដែលបានន័យថាលោកអ្នកអាចគេងបានរីឯក្រុមពណ៌សអាចយកផាត់ការចំនួន1លាន5សែនត្រឡប់ទៅផ្ទះវិញបានពីកម្មវិធី Erego Family Challengeអរគុណអរគុណអ្នកទាំងអស់គ្នាសូមសម្លេងអបអរសាទរសាជាថ្មីឲ្យអេរ៉ាកុលចាចុងក្រោយមានប្រចាំផ្ញើចាយ៉ាទីសូមជើញអូនចានៅខាងចុងក្រោយអរគុណដល់ស្ថានីយ៍ទូទស្សន៍ចាមាតិវីអរគុណដល់ក្រុមហ៊ុនទឹកស្ដាយអេរ៉ាកុលដែលបានផ្ដល់ឱកាសឲ្យនាងខ្ញុំទាំង3រូបចូលមកលេងហ្គេមដោយសប្បាយរីករាយបំផុតហើយពោមនោមយកលុយទៅវិញទៀតចាបានលៀន500000ទៅវិញទៀតចាអរគុណច្រើនមែនទែនអរគុណដល់ក្រុមការងារទាំងអស់គ្នាចាបើសិនជាមានកំហុសខុសឆ្គងអីសូមអធិស្ឋានផងចាអរគុណដល់បងចំណាដូចគ្នាដែលបានផ្ដល់កម្លាំងចិត្តមិនបើខ្ញុំលេងវិញទាំងចាញ់លុយតែចាញ់ណាចាអរគុណច្រើនអរគុណដល់អ្នកទាំងអស់គ្នាណាឱកាសក្រោយជួបគ្នាសាថ្មីជូនពរឲ្យជោគជ័យការងារណាអូខេអរគុណអរគុណដល់លោកលស្រីអ្នកនាងកញ្ញាដែលបានយកចិត្តទុកដាក់តាមដានទស្សនានៅក្នុងកម្មវិធី Erego Family Challenge របស់នឹងកុំភ្លេចសប្តាហ៍ក្រោយតាមពេលវេលានៅម៉ោងដដែលថាតើក្រុមណាមួយអាចទទួលភាពជោគជ័យថាក្រុមនៅក្នុងសប្តាហ៍ក្រោយគាត់អាចទទួលថវិកាទ្វេគុណពីកម្មវិធីរបស់យើងដែរឬទេជូនពរឲ្យលោកអ្នកសុបិនល្អនៅក្នុងរាត្រីនេះកុំភ្លេចណាជួបគ្នាសប្តាហ៍ក្រោយតាមពេលវេលានៅម៉ោងដដែលយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា